នេះជាស្អីក្រាប់ក្បាលម៉េចភ្លាមម៉េចមកណែភ្លាមមិនយកអានេះក្រាប់ក្បាលចឹងម៉េចភ្លាមហើយយកក្រាប់ក្បាលអុយឡៃនេះអុយហើយយកអានឹងក្រាប់ក្បាលហ៎ថប់ទាំងហើមងាប់អាអានេះដោះចេញមកដោះអត់ចេញធ្វើមិនហ៎យកអានឹងទូក្បាលចឹងហ៎លីលីនេះអត់យកទៅទូចឹងហ្នឹងណាហាត់យកហ្នឹងណាឃើញអត់ឃើញវាចិត្តមុខអត់ដោះចេញដោះចេញវិញលីលីម៉េចណែកូនឡើយនេះកាន់យកមកឲ្យម៉ាក់យកអានោះឲ្យម៉ាក់លីលីយកម៉េចណែម៉េចណែយកមកយកម៉េចណែអើលឿនជាប់ក្បាលទៀតឡើយយកម៉េចជាប់ក្បាលទៀតឡើយលីលីអុយឡៃនេះយកមកយកមកហិចឲ្យម៉ាក់យកម៉េចជាប់ក្បាលទៀតឡើយហើយម៉ាក់បាក់ថ្មិញអស់អឺខំដាច់អស់ទៀតបាត់ផ្លាញមកដល់ហើយម៉ាក់ No ខ្ទិចមានសល់ទេខំខំខ្ទិចមើលយើងលេងដូចបាត់បាយអស់នៅមិនស្ងៀមអត់លេងឯណូណូអត់លេងណឹងណឹងឯងលឿនណូអត់ឲ្យលេងណូម៉ែមកមកណែមកណែគួរឲ្យស្ងៀមណូអត់មានលេងអីទេណានេះអស់លបណាអត់លេងអត់ខំទេមើលថ្មិញមើលមាត់តិចកែខាងខំណៅអស់ស្ងៀមលឿនអត់មានមកលេងមកអីចឹងទេអត់ល្អទេលីលីអូណៅស្ងៀមស្ងៀមល្អស្ដាប់បែរមុខមកនេះមកស្ដាប់បានអត់បែរមុខមកនេះបែរមុខមករើមកនេះអត់មានលេងទេនេះបោះបោះនេះនេះនេះអត់មានលេងទេណាណូណូអត់លេងទេមកនេះភ្លាមមកឡើយនេះលឿនមកនេះលីលីមកចិត្តមកភ្លាមមកគួយឡើយនេះថាទៅមុខថាទៅមុខស្អុយប៉ែមុខ